ថាជាពេលវេលាដ៏ល្អប្រសើរបំផុតដែលលោកអាចារ្យគណៈកម្មការសាធិការហើយនឹងនិយាយឥឡូវបន្ថែមទៀតបន្ថែមផងពាក្យថាអំពើល្អអាក្រក់ហើយនឹងផលកាលណាបើយើងយល់ទៅនឹងបានការបប្រតិបត្តិដទៃទាំងអស់បានទៅមុខហើយចម្រើនឡើងហើយអត់សង្ស័យក្នុងការរស់នៅវាសំខាន់នៅក្នុងចំណុចណាសាសនាពុទ្ធចិត្តចំមកចិត្តចំយ៉ាងណាដូច្នេះយើងត្រូវស្គាល់ថាអំពើល្អដូចជាវគ្គទូទានការឲ្យទានចាត់ជាអំពើល្អមួយអ្នករក្សាសិល5សិល8សិល10លើកតួយ៉ាងអញ្ចឹងមកតាមសិលអញ្ចឹងអង្គុយអញ្ចឹងអង្គុយជួយសិលហើយក៏ព្រះអង្គបួសតាមសិល4សិក្ខាបទ227សិល4នឹងអ្នកធ្វើល្អណាអ្នកធ្វើធីវនីគឺចម្រើនកម្មដ្ឋានហ្នឹងអ្នកធ្វើល្អអ្នកកសាងផ្លូវខ្នល់យើងតបមួយទៅកាប់យកដីបំវិធីមកចាក់នៅផ្លូវឃើញផ្លូវណាจะហុកពិបាកដើរពិបាកជិះកង់ជិះម៉ូតូជិះឡានហើយគេក៏កាន់បគីមួយយកមកកាប់ចាក់ដូចយើងធ្វើដំណើរទៅខេត្តស្វាយរៀងអីទៅកលុកឃើញមនុស្សក្មេងមនុស្សចាស់ការីមនុស្សអីយ៉ាងមិនកាន់បគីមកចាក់បើទុកទៅគេចាក់ដើម្បីចង់បានលុយអំពីអ្នកធ្វើការងារក៏អំពីអ្នកដំណើរទៅស្មត់ថាអំពើល្អរបស់គេដែរហើយតែទីឡានគេឃើញហ្នឹងគេឲ្យ100វាឲ្យ500ឲ្យ1000នេះជាផលនៃអំពើល្អរបស់ផងទីណាអ្នកលើកតួយ៉ាងឲ្យចេញយើងចេះមកកុំឲ្យវាកប់ពេកណាមិនជាថាអំពើល្អសូម្បីតែធ្វើដំណើរទៅឲ្យប្រើផ្លូវទេនិយាយផ្លូវនឹងទៅណាទៅផ្សារថ្មីផ្លូវណាទៅផ្សារអូស័យនេះទៅសមិសមួយនេះជាអំពើល្អរបស់ទីមួយទេអញ្ចឹងអំពើល្អដល់មានដល់ទៅ10ឋានណាអំពើល្អខ្លះកើតពីឲ្យទានអំពើល្អខ្លះកើតពីកម្មសិលអំពើល្អខ្លះកើតពីធានារៀនកោតអំពើល្អខ្លះកើតពីធ្វើការងារបម្រើបំរាស់មហាជនណាបម្រើមហាជនសិតតែអំពើល្អទាំងអស់បាត់ខក៏អំពើល្អសម្ដែងធម៌បញ្យល់ធម៌ណែនាំបង្ហាញផ្លូវប្រាប់មនុស្សសត្វទាំងអស់ផ្លូវលើផ្លូវធម៌ឲ្យស្គាល់ថានេះប្រយោជន៍បច្ចុប្បន្ននេះប្រយោជន៍ប្រៈលោកនេះប្រយោជន៍ទៅទៀតដូចជាអ្នកកាន់ការប្រទេសតាំងពីព្រះមហាក្សត្ររហូតដល់មកនាយករដ្ឋមន្ត្រីរហូតដល់រដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីแล้วក៏ចវាយខេត្តចវាយស្រុកចវាយឃុំអ្នកធ្វើការងារទាំងអស់ជាសមាជិកសមាជិកានៅក្នុងសភាទាំងអស់ដែលតែងច្បាប់ឲ្យមនុស្សតើស្អីគេហ្នឹងនឹងជាអំពើល្អណាអ្នកដែលកាន់ច្បាប់ទៀតថាយុត្តិធម៌ទៅតាមយត្រានៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមានជាង100មាតិកាហ្នឹងគេថាយុត្តិធម៌មួយម៉ាត់ហ្នឹងឯងហៅថាអំពើល្អ
Cho mà lúc cây dương sắp ngày nhiên nhiên bậc ta nơi thiết mới là lập thế và chia tập tay nó có chia về cháy nó oi cứ lọ rồi có thị mà nút nè ông ca có thị mà nút nó có chia ông cứ lọ rồi ông ca này đây cũng chất bằng nơi thôi mớiจะให้ทาvề hình xa nó bằng ta nơi à về hình xa màมันสกรรมเพียบตรงนี้สดแต่ที่อำเภอละอเป็นอสมราชิตจังมันไอ้เจ้าไปยืนจัดทั้งไปย้อยไม่ไปย้อยหนาไปย้อยปัจจุบันจะหักพอมีกับหักนะเนี่ยไปย้อยปัจจุบันนะดาวมาไปลุกเยลุกตาลายมาเนี่ยจะให้ไปย้อยประลูกไปย้อยบอระมัดเนี่ยลายเนี่ยเธอเปลี่ยนไปตามเสียที่ทางสับสายประย้อยประลูกดาวเลี้ยบังหนอสักซาบอระมัดทองกุยเทียมนี้สับสายประย้อยบอระมัดประย้อยอัดมันประย้อยแบบใบเหลือเปรี้ยเจียมจ้าได้ลูกเรียนเยี่ยมทาสัทธาเทวมนุษย์สานังพระองค์เกี่ยวครูอาจารย์บอกมนุษย์หนึ่งเทวดานะแต่บอกมนุษย์หนึ่งเทวดาเกี่ยวพระองค์เกี่ยวครูอาจารย์บอกมนุษย์เทวดาพระองค์คือครูปัจจัยเทวดาพ้องปัจจัยมนุษย์พ้องฉันเชื่อพระองค์ไปปัจจัยไปเปลี่ยนมวยอัตติมันเนี่ยพระองค์ปัจจัยสัตว์ในย่างซื้อไปใหญ่ไปสัตว์หน้าได้ใครกล้าก่อสร้างคิดนี่ก่อสร้างคิดมันในท่าบำราการนิรัตบำราการเยมหาจุนบำราปุยรัตกายจิกกรรมกปนิจิกสากตะเนี่ยน้ำใจใจปัจจุบันพระองค์ได้สำได้ระเบียบเรซีจำสีวัดยุคอรคาตรระเบียบสวาคุมมัดระเบียบไม่ใจตรสมบัติคือยังไม่ยังไม่แม่นี่เสไปที่อำเภอละอต่างออกนี่เวลาเคยจะตัวอย่างนะตนาคลาละอบอกคือฉันที่ดาวตือให้จะเอาลืมมาเลยจะลืมนายเนาะที่คือละอที่ป่วยยืนน้อยฉันยืนบานสิยืนจนเนี่ยเอาเต็นจะได้ลืมยืนก็จะสายจะละอนะเน็ตพอเนี่ยอำเภอละอคือตรังสิกได้สดใสเอาเท้าเทียมมาเกิดอะไรเอามาโรยไปเอาทอนจังนั่นแหละที่ให้ท่าเอาไว้ได้ปัดนะศาสนาประพุทธนี่แค่แล้วมาในยี่ห้อยังได้ทาใจลูกเอาบานชานไปจ้ะดังไปช่วยเรื่องกับนักดาเนี่ยก่อสร้างกับติดเรื่องลูกสำได้หนุ่มปีคอแบบหายเท้าปัญจไสลาเชียโบราณโถเห็นไหมโบราณโถปัญจไสลาเนี่ยเหมือนแม่แบบพุทธบันตรังมันเย็นปัญจไสลานั่งเต้ปัญจไสลานั่งเชียโถสำหรับลูกหมองให้ลูกกับบาลโถจะโถสำหรับลูกหรือทาเชียมนุษย์โถจะโถระบบมนุษย์หรือทาเชี่ยกรุทอเจ็ดทอได้เคยกรุหรือทาเชี่ยซ้ำได้กะทอเจ็ดทอซ้ำเพื่อเสาเสียมเชี่ยโบราณมาทอผมใบปองการในเชี่ยประบาดหายทากรุรีดลงการจะสมัครให้ก่อสร้างกับตึกในขนมสมัยนั้นได้ตามนัดตั้งยัดกันรู้เสาปรามนี่นั่นคือท้ายืมยึดตราคอกับไฮโบราณคอเบียนตังวิปรีมีหมออันยืนกับชาวมาประทักคอมเรื่องไอ้ตรงอ่อนยืนในสามนั่งขุดควันแต่ดอมดูยืนกับเลสรางตัวบอมีฉบับเรือจานเลยคือทางขานตีมวิมันสำหรับสัตว์มันยึดยืนสัตว์คือมันช่วยชาวระดับรถซีจำจีบัดอับเอาปักปอก็สมัครเตะตั้งปีนเหมือนจมจีดำใจเตยออกไปตรงเลยหมักกะมาเส้นปรุงใบออกหมักดมออกไปเอาแต่ละบอกที่ควงแทงคาราซาซื้อมันเอาจันอยู่ข
ទេចឹងខនឹងវាជាខសម្រាប់មនុស្សជាតិនេះយើងអត់មានណាសម្រាប់គ្នាដូចយើងគ្នាដោយដំបងដោយប្រថៅដោយបំណងដោយរំពាត់ដោយអីអត់ដោយក្របម្សេដោយដើរលំពេងអត់មានទាំងអស់សេចក្តីសានត្រានក្នុងក្រុមនៃមនុស្សស្រួលព្រោះអត់មានសេចក្តីភ័យខ្លាចព្រោះវាដំបងនឹងហៅអាជ្ញាដំបងហៅអាជ្ញាដាវនឹងក៏ហៅអាជ្ញាអាវុធនឹងចំភ្លើងនឹងក៏ហៅអាជ្ញាដែលលើឡើងធ្វើឲ្យមនុស្សសត្វទាំងអស់នេះភ័យខ្លាចមិនហៅវិហិង្សាវាលើកឡើងណាលើកគិតពីនឹងហៅវិហិង្សាយឹកចឹងសត្វទាំងអស់ភ័យខ្លាចវិខុតញាប់ញ័ររត់ទូនពាក់ដោយសារអីដោយសារលើដំបងនេះចុះបើសិនជាលែងលើដំបងលែងលើអាជ្ញាទៅហើយសត្វទាំងឡាយមានសត្វណាភ័យមានសត្វណាភ័យដូចជាចំណែកប្រសង់វិរិយលោកទៅបរទេសលោកមានគាត់បន្ទូលលោកធ្វើដំណើរទៅកាន់ប្រទេសគេសត្វទាំងអស់វាមិននៅទាំងស្មានៅទាំងជុំវិញខ្លួនមនុស្សដើរទៅវាអត់ខ្លាចមនុស្សព្រួយព្រោះសត្វនៅស្រុកនោះវាអត់ដែលដឹងរឿងលើកដំបងវាយវាអត់មានភ័យវាអត់មានអាណាសម្លាប់វាបើចឹងសត្វនឹងវារੂមនុស្សមានអីដៃហុចទៅទទួលដូចយើងដូចសត្វស្វាដូចតាស្រុកដឹងពីដើមមកមិនចឹងទៅអង្គរវត្តអីនោះឬក៏ទៅភ្នំប្រសិទ្ធភ្នំរាជទ្រព្យណាកាន់ចេកកាន់នំប៉័ងទៅដល់ស្វាឲ្យចុះមកទទួលហើយហុចហើយមិនបានទៅហ៊ានចាថាមកអំពីអវិហិង្សានេះមកអំពីមនុស្សនឹងអត់ស្លាប់វាអត់ធ្វើបាបវាតែវាស្រឡាញ់ទៅហ្នឹងតែឥឡូវមានណាហ៊ានចិត្តគាត់ឃើញមនុស្សបោកអស់មកអំពីអីមកអំពីមនុស្សបាញ់វាមនុស្សមានធម៌ហិង្សាណែអញ្ចឹងសេចក្តីភ័យសេចក្តីខ្លាចរន្ធត់ញាប់ញ័ររបស់មនុស្សជាតិឬក៏សត្វទាំងអស់ដែលសារអំណាចនៃអាជ្ញាគឺហិង្សាសត្វទាំងអស់បានសេចក្តីទុក្ខរងទុក្ខរងទោសទឹកភ្នែកក្រៀមក្រំរហូតដល់អាយុខ្លីរហូតដល់មានពៀនឹងគ្នាម៉ែអីឯងសម្លាប់ម៉ែអីអញអញ្ចឹងកូនទៅតាមសម្លាប់វិញហើយដល់អញ្ចឹងទៅចងពៀគ្នាសម្លាប់អាដល់កូនសម្លាប់អីនោះមានកូនមួយនោះខំទៅសម្លាប់កូនហ្នឹងវិញហើយកូនមកមានចៅមនុស្សយើងទាំងអស់គ្នាដល់សម្លាប់ទៅសម្លាប់មកវិញ្ញាណទាំងអស់សុទ្ធតែវិញ្ញាណប្រកបទៅដោយពីរម្ល៉េះហើយមនុស្សយើងទាំងអស់គ្នាត្រូវអាយុខ្លីដោយសារហិង្សាដោយសារហិង្សាអញ្ចឹងដល់ពេលរសាសិលបាណារិបាសាវេរមណីមួយឈ្មោះថាកំចាត់បងនៅហិង្សាឈ្មោះថាមេត្តាកើតឡើងសត្វទាំងអស់បានសេចក្តីសុខអត់មានណាគំរាមណាអត់នេះធម្មជាតិទ្រព្យសម្បត្តិទុកដាក់នៅតាណាគាត់ចេះបាត់ព្រោះគ្មានចោរកម្មសូម្បីតែអស់ម្ដងក៏អត់មានណាយកផងអញ្ចឹងផ្ទះទាំងអស់មិនបាច់មានទ្វារបិទមិនបាច់មានសោមិនបាច់មានកលឹះប្រួយមិនបាច់មានលបងមិនបាច់មានទ្វារកលឹះលបងអញ្ចឹងលបងសោទ្វារកើតពីអីកើតពីមានចោរហូតដល់ដេកយាមទៀតចាក់ប៉ុណ្ណឹងហើយដេកយាមទៀតណាមកពីមានចោរអញ្ចឹងសេចក្តីសុខរបស់មនុស្សគ្មានទេណាធ្វើទ្វារបិទណាចាក់សោណាដេកយាមទៀតដេកមិនគ្រប់ឡើយទឹកច្រើនណាអញ្ចឹងកាលណាដល់បកគោនឹងកម្មសាសនាពីអ្នកវីរមណីមួយមានជនណាភ័យព្រួយអំពីបាត់របស់ម្ល៉េះហើយសេចក្តីសុខកើតឡើងយើងនៅក្នុងចិត្តរបស់មនុស្សជាតិព្រោះអាស្រ័យលែងធ្វើចោរកម្មកាលណាបើអត់មានចោរអញ្ចឹងអត់មានអ្នកហិង្សាអញ្ចឹងឈ្មោះថាគ្មានប៉ូលីសទេគ្មាននគរបាលទេគ្មានទាហានទេគ្មានយុទ្ធជនយុទ្ធនារីណាបាញ់ទេថាមិនបានជាគ្មានព្រមមានអាណាលួចណាឥឡូវនេះយើងទៅកើតប៉ូលីសទៅអីបើអត់មានចោរអត់មានតែសម្លាប់
ba mươi chuyện lực trong thành đầy na thành đầy nó như của đất như từ bây giờ mau tăngពីប្រទេសជិតខាងទាំងអស់គេថាប្រទេសនេះដូចប្រទេសនោះប្រទេសនោះដូចប្រទេសនោះព្រោះគោរពខគោរពសិទ្ធិតែសិទ្ធិមនុស្សទៅវិញទៅមកម្ល៉េះហើយមនុស្សទាំងអស់អត់មានច្បាប់អត់បលិសចាប់ចោលក៏អត់ចោលមានបលិសពីណាមកនគរបាលទៅហ៊ានច្បាំងពួកមានស្ត្រីចុះដល់មនុស្សទាំងអស់អត់មានសម្លាប់ផងអត់មានលួចផងអញ្ចឹងមានបលិសពីណាមកអញ្ចឹងកាលណាបើសិនជាកម្មសិល5សាធុជនមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនកូនគ្នាមិនភូតផលកុហកមិនសត្វទឹកក្បត់ហាក់ដោយការឡើយសញ្ញាជាតិនេះត្រូវសម្បូរព្រោះអីវាខែចំណាយទៅលើកងទ័ពគ្មានវាខែចំណាយទៅលើប៉ូលីសទៅហ៊ានគ្មានវាខែចំណាយទៅលើនគរបាលគ្មានយ៉ាងតែដឹកអ្នកដឹកនាំហើយនឹងពលរដ្ឋដែលចឹងលុយនឹងយកទៅណាទៅដែលកើនពីកសិកម្មពាណិជ្ជកម្មឧស្សាហកម្មស្អីទាំងអស់ដែលរកស៊ីចិញ្ចឹមជីវិតនឹងយកមកដល់នឹងចេញខោអាវលាស៊ីធ្វើផ្ទះនៅឆ្នាំផឹកមានកង់មានអីសពសារពើគ្រឿងអលង្ការរហូតដល់លាកកលែងអស់ស៊ីកលែងអស់ដីកលែងអស់ផឹកកលែងអស់ពាក់គ្រឿងអលង្ការកលែងអស់អីយកទៅណាបើមិនជួយគ្នាបើមិនកសាងជាតិយុទ្ធភូមិអញ្ចឹងប្រទេសទៅខ្លាយទៅជាអរិយប្រទេសដោយអំណាចនៃសញ្ញទៅណាឃើញទេឲ្យឃើញជាតួយ៉ាងឲ្យមើលឃើញអីសិលកម្មវាជំរឿប៉ុណ្ណាបុរាណធម៌នេះអញ្ចឹងវាមិនផុតអំពីនាំគ្នាវាមកបុរាណធម៌ទេទៅដល់ណាក៏ដោយនៅតែយូរវិលមកនឹងវិញឥឡូវកាមេសុមិឆាចារៈគ្មានណាទៅចាប់កូនណាអញ្ចឹងបច្ចុប្បន្នបើសិនជាបុគ្គលមានត្រឹមតែប្តីមួយប្រពន្ធមួយដូចគ្នាស្រីពេស្យាគ្មានទេយ៉ាងណាស្រីពេស្យាអត់ទេហើយបើអត់មានស្រីពេស្យាអត់មានរូបដែលកើតមកពីស្រីពេស្យាទេសប្តាហ៍ថ្ងៃនេះយ៉ាងម៉េចពិភពលោកសប្តាហ៍ថ្ងៃស្ដាប់មើលប្រាប់ទៅជំងឺអេដពីដើមយើងឮត្រឹមតែស្វាយក្រាបទៅទេឥឡូវអេដឥឡូវសក់ខ្មែរយើងនេះអេដច្រើនណាស់ហើយគិតមិនអានឹងមកពីដៃសិលកាមេសោមច្ឆាចារៈអ្នកដៃសិលនឹងទៅចោលជាស្រីពេស្យាដើម្បីសោយផលនៃកម្មរបស់ខ្លួនចូលចិត្តអញ្ចឹងហើយអ្នកដែលមិនទាន់ដៃសិលទៅប្រព្រឹត្តឲ្យដៃសិលដូចគ្នាទៅថ្ងៃក្រោយទៅសត្វស្រីពេស្យាពេញនគរទាំងអស់សត្វតែមនុស្សដៃសិលកាមេសោមកហើយបើតែយ៉ាងនេះនោះសុខខ្មែរយើងឬក៏ពិភពលោកត្រូវសម្បូររោគហើយរោគនេះលឺអត់ជាទេតែមួយមកតាមស្មាតនឹងឲ្យទៅចូលទៅមួយឈាមអេដឲ្យថយដេកតែចាំងាប់ដេកតែចាំស្លាប់អានឹងមកវាអីរោគនឹងកើតវាអីកើតពីដាច់សិលកាមេសោមានប្រពន្ធហើយមិនអស់ចិត្តទេទៅរកស្ត្រីដទៃទៀតរហូតដល់យកអេដពីគេចូលខ្លួនហើយយកអេដទៅខ្លួនទៅចូលទៅប្រពន្ធខ្លួនទៀតហើយមិនត្រឹមតែប៉ុណ្ណោះឲ្យចង្កូននៃកើតឡើងក្រោយសុទ្ធទៅរូបអេដទាំងអស់ព្រោះអាស្រ័យកាមេសុមិឆាចារៈឃើញទេនឹងលើកឲ្យឃើញថារឿងអីហ្នឹងរឿងមកអំពីលះបង់បុរាណធម៌លះបង់ធម៌ពុទ្ធលោកសំដែងទៅពួកហើយដូច្នេះកាលណាបើសិនជាយើងនាំគ្នាកម្មកាមេសុមិឆាចារៈវេរមណីមនុស្សយើងអត់មានភ័យព្រួយទឹកកូនកំមុំតោតាណាក៏អត់គិតអញ្ចឹងណាព្រោះវាគ្មានអ្នកចាប់ប្រពន្ធយើងទៅណាក៏អត់គិតវាគ្មានអ្នកចាប់អត់វាស្រួលដល់ដូចទៅស្ទហើយរោគវាកើនពីចេះក៏គ្មានឡាយថវិកាលុយកាក់ដែលសម្រាប់ជិលបារោគនោះមិនអស់នៅទាំងអស់សុទ្ធតែនៅទាំងអស់និយាយកុហកពាក្យថាកុហកនេះមានរូបធំផុនលេខចំពោះមនុស្សជាតិពាក្យថាកុហកស្មើនឹងពាក្យថានយោបាយ
นโยบายอักระน่ะเพียท่าก็เหาะสมัยต้องเพียท่านโยบายอักระเนี่ยคือนโยบายของเหาะเรียนบานไอ้ไกลอมตีวินิสกรรมเลยเป็นระดับเขาบานแต่วินิสกรรมเตียงครูนวินิสกรรมเตียงมนุษย์ชินวินิสกรรมเตียงทุกข์แก่สมบัติวินิสกรรมเตียงบัตรโทษทิศในครั้งใดวินิสกรรมปฏิสิทธิ์ออกศาสนาขันคอยออกได้สร้างมาสาบิดเนี่ยและนั่นนี่ยัยก็เหาะตอนที่มันนั่งก็เหาะก็ชื่อได้ชื่อตัวลงก็เหาะนั่งไปแล้วเขาได้อันตรายครูนอันตรายปฏิสิทธิ์ได้สร้างก็เหาะนั่นโยบายก็เหาะที่ท่านโยบายเป็นแนวเชี่ยวกระนั้นบาสังเกตฝืนไปปฏิหรงเรียนบาฝืนเข้าปฏิทันห้าวโดยยังโดยเรื่องสมัยนั้นลงมาตายดังอ่ะนะนะนโยบายมันฟรีเลยนโยบายมวยด่าตัวอ่ะลิไปมวยที่ด่าได้เสมอเนี่ยจนงานได้เสมอมันเป็นให้ก่อหาไปให้ใส่จักแปรถ่ายฉบับเนี่ยนาการฉบับมันยังมีใส่จักท่อถ้ายังไม่ถึงจังกาแฟยังไม่อนุวัตจังโฆษณายังไม่ไปอนุวัตจังนั่นบางอย่างให้ตาใส่จักท่อเนี่ยอุตสาหวิจัยวิรัตนี่แต่บางยีสเต็งคือสั้นในยีสเต็งอนุวัตสั้นนี่มันเป็นให้ใส่จักท่อที่ให้อุตสาหวิจัยเนี่ยนี่มันก็ฉบับละให้หันให้มันก็ได้สร้างอุตสาหวิจัยที่โบราณพอเปลี่ยนได้เนี่ยตัวละเสียบางสังเกตบานดับทับต้องออกเสียแต่มองไปนี่ไม้ตีมันคือการเอาสีไอ้ระบบจะออกไปวอกเคยก็เป็นไหลโดยกระเพียงจะเห็นเงินนอนในทับเสียต้องออกไปกี่เยอะก็ฟื้นเงินดังเอาเยี่ยมไอ้ออกนั่งทันไทย60ออกในสังโซราปีสมัยขังดำมาออกนกโกประมาณโซน่ะเรื่องโซรานั่งเสียจมจันทร์รุ่นไหนนกมวยยืนนี่หันเขาเดือดซาตกสระสัตว์สำรองน้องเป็นนกแล้วนายประเทศนี้บ้านอันนี้นำมาไว้ก็ยาตรสีไอ้หอขอให้ละหามันโดยเฉพาะทอปรามอย่างเนี่ยนายบอกนะนายเยลตาที่เสพปรามนี่การนับบาดกลหนักนองโลกนี่มนุษย์เชี่ยต้องอ้อนองพีวีกันมันเจนเนี่ยมันสำหรับสัตว์เจนเนี่ยมันด้วยปลอกเกจเจนเนี่ยมันจับคนตนเกพูดพอก็พักตัดสะบังคือมหาชนขนมโลกนี้ใครแต่บางซอนเด็กเชียบไอ้เนี่ยบางเนี่ยคือยังไงฮะไอ้เจ้าเล็กน้องภูมินั่งเตี้ยนั่งภูมินั่งเล็กน้องสลับนั่งเล็กน้องขายนั่งปฏินั่งสัตว์เสาเสียมีนานสำหรับนานเลยนานตัวเปิดเข้าหนึ่งตาเหมือนนั้นน่าจะพูดพอก็หอยนั้นน่าจะทำจับตัวไงนะว่าเราอาจจะไม่ต้องเอาไปสงบแต่สงบตัวเอาอัญญาอะไรมาตั้งแต่สงบเอาอัญญาบันบัดจำสไปน์แล้วผูกใบดาวใบกาเปียกล้วนเลยยังไงมันบาดเจ็บบันบัดสไปน์เราใบดาวใบกาเปียกล้วนเลยอาวุธต้องอ้อหนักทั้งลูกจับตังคือจับมองได้หลงเตงเตยละโหดทั้งลูกอาวุธต้องอ้อนั่นคือสำรับกลุ่มเรียมมนุษย์แต่ประเด็นมันตัวอัญญาสำรับกลุ่มเรียมมนุษย์นะแต่ละคนคลาสเจปลาคาเจปลาอาวุธคลาสมนุษย์โยกเตยสำรับมนุษย์มันไม่ไปใหญ่ทุนเงินอาวุธมือจำเงินเทียบสำรับแต่งงานทุกมนุษย์ขโมยเสื้อกรอกเนี่ยเยอะสำหรับเป็นกันนะจะสะอาดงานเด็กเนี่ยอย่างนี้การนำไปเสิร์ฟพรามเติมเงินนำมาแต่เราแต่มองตัวเองจะถือได้ถือหนึ่งเป็นถือผู้ใดฉันกับที่เราสันเพียบบ้านจะนั่งสมัยได้แจกกับวัดราตรีการลายของโลกได้แจกกับวัดได้สร้างติดจุนแต่การลำของโลกให้ด้วยประพุทธนี่ใช่ไหมหลายนั่งกับนาการลายง่ายโลกดาวติสนาเด็กน้องปีพบโลกนั่งมองเราสร้างนายยินอะไรห่อใส่ห่อมีกระเป๋าห่อที่เรียนเบียดนำไรห่อใส่ห่อติสนาเด็กน้องปีพบโลกนั่งบรรลุต้องออกก่อนได้จับจากดาวติสนาเรื่องการเสิร์ฟพรามต้องออกน้องปีพบโลกตั้งแต่ตัวหนออันนี้นาได้เสิร์ฟ
ហើយដល់តែខាងខ5ទាំងអស់នឹងយើងពីធម្មជាតិនេះខណ្ឌ3នេះប្រែប្រួលទៅតាមអំណាចនៃធម៌ភ្លៀងធ្លាក់ត្រូវតាមរដូវភ្លៀងកន្លះខែភ្លៀងម្ដងមិនរលួយមិនស្កករលួយក៏ស្កក៏ដល់ភ្លៀងត្រូវតាមខែទៅតាមដំណងអត់មានរដូវគឺថាស្មើគ្នាទាំងអស់3រដូវដើមឈើធញ្ញជាតិការប្រកបធ្វើស្រែចម្ការកសិកម្មអីសពសារពើដំណាំដាំដុះគឺល្អមានខ្សែផ្កាមានទិន្នផលគ្រប់គ្រាន់ឲ្យកាលឡើងសម្រាប់មនុស្សជាតិហើយដល់របស់នឹងកាលឡើងគ្រប់គ្រាន់ហើយវាមានអ្វីទាំងអស់ក្នុងនោះហ្នឹងហើយដីដល់នោះដីវាសម្បូរដោយរ៉ែមាសទឹកកៅត្បូងចេញពីផែនដីមកមនុស្សមានសិលធៀងត្រូវតាមរដូវត្រូវស្រែចម្ការក៏បានផលគ្រប់គ្រាន់ធម្មជាតិទាំងអស់សុទ្ធតែមានរ៉ែមាសប្រាក់ពេជ្រកៅត្បូងកាលឡើងដើម្បីស្ដាយស្ដេចចាស់នេះខ្លាយមនុស្សអត់មានដូចជាស្ដេចសុភសនៈនគរ84000នគរទាំងអស់កាន់សិលដូចគ្នាទាំងអស់34000អាយុវែងគ្រាន់តែនៅកុមារភាពអាយុ84000ឆ្នាំបានធ្វើជាឧបរាជ84000ឆ្នាំសោយដូចជាស្ដេចចក្រ84000ឆ្នាំចេញទៅធ្វើកម្មដ្ឋាននៃលោកតាលោកយាយ84000ឆ្នាំទៀតបានអស់អាយុទៅកើតជាព្រហ្មលោកនេះដោយសារអំណាចបញ្ញសិលនេះអញ្ចឹងបានថារៀនសិល5ហ្នឹងវាឲ្យផលអញ្ចឹងឲ្យផលយ៉ាងអីកម្មផលយល់ទេយ៉ាងយល់ទេនេះកម្មផលអញ្ចឹងវារឿងទឹកត្រង់សាសនាអញ្ចឹងរឿងពុទ្ធសាសនាគឺជារឿងវិទ្យាសាស្ត្ររឿងនឹងស្គាល់ទៅនឹងទៅជៀននឹងស្លេកមិនទៅមកប៉ុន្តែមកអំពីយើងបានអរិយគិតទៅនៅឃើញពុទ្ធសាសនានឹងពលឹងវិញ្ញាណឋានសួគ៌ពលឹងវិញ្ញាណនិព្វានអ្នកកាន់ពុទ្ធសាសនានាំឲ្យក្រមានក្រណាកាន់ពុទ្ធសាសនានឹងនាំឲ្យមានហើយសន្តិភាពទៀតតាមទ្រឹស្ដីពុទ្ធសាសនាមកបើយើងនិយាយមកពិចារណាមកទៅកសាងលោកមិនមែនតែមកកសាងមនុស្សម្នាក់ទេកសាងជាភ្លុកគឺលោកកសាងជាទាំងអស់គ្រប់វណ្ណៈអស់ព្រះជាម្ចាស់រហូតដល់លោកសម្ដែងកំអល់ប្រកាន់ជាតិកំណើតឡើយឲ្យលើប្រកាន់ចិនចាងស្វីយួនវៀតណាមថៃឡង់អឺរ៉ុបអាមេរិកលើឲ្យប្រកាន់ព្រោះសមលលើឲ្យប្រកាន់វណ្ណៈរហូតដល់លើកលះបង់តាមអំពីពាក្យថាមនុស្សជាតិឲ្យនៅស្ទើរតែបរមត្ថៈលៀមហើយនឹងរូបនេះដល់ប៉ុណ្ណឹងទេលោកលះបង់សេចក្តីប្រកាន់ទាំងអស់ពុទ្ធជាម្ចាស់ហើយបើសិនជាដើរតាមសាសនាពុទ្ធទាំងអស់គ្នាទៅឈ្មោះថាវាសក់ណាស់ទៅហើយនៅវាចិត្តពេកក្រៃហើយវាសក់ណាស់អញ្ចឹងកម្មខលចេះនិយាយយ៉ាងណាឆ្លើយក្រោយឆ្លើយចេះឆ្លើយហ្នឹងកុំឲ្យឆ្លើយតែ3ម៉ាត់ពេកអើសៅវែងយកទៅលីដើម្បីឲ្យចៅសាក្រោយនេះស្ដាប់បានផងវាសួរទៅនិយាយលោកតាពុទ្ធសាសនាជឿអីជឿកម្មផលហើយកម្មអាម៉េចផលអាម៉េចលើកជាតួយ៉ាងឲ្យឃើញក្នុងបាច់ជាបងផងមកមើលនេះតើចេះនិយាយយ៉ាងបានគេជឿបានជាដឹងថាពុទ្ធសាសនាមានអានុភាពដោយកូនសិស្សសាលាអញ្ចឹងពុទ្ធជាម្ចាស់កណ្ដែងទេណែឯងចង់ចេះបង្រៀនខំប្រឹងស្ដាប់សូចេពលិសូស្ដាប់គ្រូបញ្យល់មកក៏ព្រៃស្ដាប់យកចិត្តទុកដាក់ចេដល់ពេលយកស្ដាប់ហើយយកមកទិញយកមកគិតឲ្យចាំហើយបើសិនជាគិតទៅសួរគ្រូទៅឆាហើយដល់គ្រូដល់ស្រីមកលីក៏ប្រើចំណាំទុកទៅលីហេសំបណ្ណោបណ្ឌិតោសោបណ្ឌិតោ
lẽ hùng lẽ vịบกนาบกได้ทอบบนยานี้หนึ่งบานเกิดจินปลายยางทู่นี่ก็พูดยังจะเลยสมัยจังอ่ะสมัยจังอ่ะก็เตะฮะก็เตะนี่ก็พูดยังจำลูกอ่อนยังยืนยืนบันฟันปองปองยังโซนไฟเจมาสันเอาเชื่อมประลองจบเฮ้ยบุษจะประลองเชื่อจำล้อมหนุเว้งคือกับฟอมมากู้มาไฟประพุทธอันนึงแม่เนี่ยแม่เนี่ยนั่นแม่ประพุทธเอ้อันนึงพี่รักศาสนาแต่ประพุทธเย็นถ่ายใจประพุทธรู้สำนักทำมันไอ้จังเจ๊ต้องเรียนหรือต้องเรียนในจำตื่นไอ้บัดงอตื่นตอดลายจำนำกับหนุ่มนงครัวนั้นดับเป็นไอ้ประล้องชัวไปนี่ประพุทธจงเจ๊รู้สำนักเจ๊มินไอ้สำนักท่านายจำประล้องชัวดิหมอกบอลแต่ทาโคตรได้ใจมาสนับตึงแต่คนจำจ้างเดินเอาเธอจังอาเต้คนตายมองที่ยืนเจ้าสนองเนี่ยซื้อหมายเตียงมันดันเถื่อนนะเฮ้ยดาลาฟีไปประลองไปมันเจ้าท้าแต่พุทธช่วยแต่พุทธอัดช่วยนะเฮ้ยมันความวันนั้นเนี่ยท้าแผลวัดนั้นอัดมาไกลเต้หัวบอมยอดบอมเลยบนนองเวียน